សូមក្រាបថ្វាយបង្គំព្រះធរណរៈគ្រប់ព្រះអង្គជាទីសក្ការៈបងប្អូនជនរួមជាតិជាទីគោរពថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំមានការចាំបាច់ដើម្បីថ្លែងសារទៅកាន់ជនរួមជាតិជាទីគោរពស្នេហាដោយដែលបងប្អូនជនរួមជាតិបានជ្រាបរួចមកហើយថាថ្ងៃនេះតុលាការកំពូលបានសម្រេចកាត់សេចក្តីចេញសាលក្រមរំលាយគណៈបកសង្គ្រោះជាតិអ្វីដែលប្រជាជនយើងទាំងអស់គ្នាបានដឹងរួចមកហើយបន្ទាប់ពីថ្ងៃរំដោះ7មករា1979ដោយមានការគាំទ្រពីបដិជនប្រសងគ្រប់ប្រហងក៏ដូចជាបងប្អូនជនរួមជាតិពេលនោះគណៈបកប្រជាជនកម្ពុជាតាមរយៈរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមេកម្ពុជារដ្ឋកម្ពុជាយើងបានខិតខំយ៉ាងខ្លាំងដើម្បីកសាងទឹកដីនេះពីកំណត់ភេសផងពីបាតដៃទទេក្នុងពេលដែលយើងបានប្រឹងប្រែងដើម្បីស្វែងរកដំណោះស្រាយស្ដីពីបញ្ហាកម្ពុជាតាមរយៈការបញ្ចប់សង្គ្រាមតាមរយៈនៃការចរចាដើម្បីស្វែងរកដំណោះស្រាយនៃបញ្ហាដ៏ស្មុគស្មាញរបស់យើងយើងក៏បានសម្រេចជោគជ័យអំពីនយោបាយឈ្នះឈ្នះដែលបាននាំមកនូវសុខសន្តិភាពនិងឯកភាពទឹកដីពេញលេញទោះបីជារយៈពេលកន្លងទៅសភាពការពិភពលោកក៏ដូចជាបានមានការប្រែប្រួលយ៉ាងណាក៏ដោយតែគណៈបកប្រជាជនកម្ពុជានៅតែប្រកាន់ភ្ជាប់ឥតងាររេនៅពេលសកកម្មជាប្រវត្តិសាស្ត្ររបស់ខ្លួនគឺការរួមសុខរួមទុក្ខជាមួយនឹងប្រជាជនគ្រប់កលៈទេសៈយើងបានបន្តជាមួយនឹងគោលនយោបាយបង្រួមជាតិផ្សះផ្សាជាតិនិងឯកភាពជាតិដើម្បីប្រមូលកម្លាំងសាមគ្គីក្នុងនោះគឺធានាឲ្យបាននូវឯករាជ្យអធិបតេយ្យនិងបូរណភាពទឹកដីយើងក៏បានខិតខំដើម្បីជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមដើម្បីកាត់បន្ថយភាពក្រីក្រយើងនៅតែបន្តការប្រោកប្រាជ្ញជាមួយនឹងដំណើរការនៃលទ្ធិប្រជាធិបតេយ្យដោយមានការបោះឆ្នោតជាទៀងទាត់ទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិឥឡូវនេះតុលាការកំពូលបានចេញដោយលើមូលដ្ឋាននេះតុលាការកំពូលបានចេញសាលេការសម្រាប់រំលាយគណៈបកសង្គ្រោះជាតិនិងធ្វើហាកាហាមឃាត់ការធ្វើសកម្មភាពនយោបាយរបស់ថ្នាក់ដឹកនាំនៃគណៈបកនេះស្របតាមវិធាននៃនិតិរដ្ឋក្នុងនាមជាស្ថាប័ននីតិប្រណិប័តរាជរដ្ឋាភិបាលសូមប្រកាសគាំទ្រចំពោះការសម្រេចរបស់តុលាការកំពូលនេះហើយការសម្រេចនេះគឺនឹងធានាបាននៅការបន្តរក្សាការពៀបានគង់វង្សនៅសន្តិភាពស្ថិរភាពឯករាជ្យអធិបតេយ្យជាតិនិងដើម្បីបន្តអភិវឌ្ឍសេដ្ឋកិច្ចសង្គមប្រកបដោយចីរភាពនិងសមធម៌អាស្រ័យហេតុនេះរាជរដ្ឋាភិបាលសូមអំពាវនាវចំពោះបងប្អូនជនរួមជាតិទាំងអស់មេត្តារក្សាភាពស្ងាត់ស្ងៀម
ហើយចូលរួមអនុវត្តសេចក្តីសម្រេចរបស់តុលាការកំពូលដើម្បីរួមគ្នាបន្តថែរក្សាស្ថិរភាពសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសន្តិភាពសង្គមនិងនីតិរដ្ឋនៅកម្ពុជាជាមួយគ្នានេះរាជរដ្ឋាភិបាលនៅតែបន្តកិច្ចការប្រាជ្ញាចិត្តនៅក្នុងការការពារដំណើរការនៃលទ្ធិប្រជាធិបតេយ្យសេរីភូពានិងនីតិរដ្ឋស្របតាមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាហើយការបោះឆ្នោតនៅកមុកក៏នឹងត្រូវប្រព្រឹត្តទៅក្រោមការចាត់ចែងនិងរៀបចំរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលជាស្ថាប័នឯករាជ្យក្នុងនោះមានការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2018ហើយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនឹងត្រូវរៀបចំនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ដោយដែលយើងធ្លាប់បានដឹងហើយនៅកម្ពុជាមិនមែនមានតែគណៈបក2នោះទេគឺមានគណៈបករាប់សិបឯណោះដូច្នេះអវត្តមាននៃគណៈបកនយោបាយមួយក៏នៅមានគណៈបកនយោបាយជាច្រើនទៀតដែលនឹងត្រូវចូលរួមការបោះឆ្នោតម្យ៉ាងទៀតទោះបីជាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយក៏ប៉ុន្តែអតីតសមាជិកសមាជិកានិងសកម្មជននិងអ្នកធ្លាប់គ្រប់គ្រងគណៈបកនេះលើកលែងតែថ្នាក់ដឹកនាំមួយចំនួនដែលត្រូវតុលាការកំពូលហាមឃាត់ការធ្វើសកម្មភាពនយោបាយរយៈពេល5ឆ្នាំនោះបងប្អូននៅតែមានសិទ្ធិសេរីភាពពេញលេញនៅស្របទៅតាមរដ្ឋធម្មនុញ្ញបងប្អូនអាចទៅបង្កើតបកនយោបាយថ្មីឬបងប្អូនអាចទៅចូលរួមជាមួយគណៈបកនយោបាយណាមួយតាមដែលចិត្តខ្លួនចង់ក្នុងនេះយើងក៏សូមថ្លែងនូវការកោតសរសើរនិងអរគុណចំពោះអតីតថ្នាក់ដឹកនាំសមាជិកថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលជាសមាជិករដ្ឋសភាក្រមប្រតារាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់បងប្អូនអតីតសមាជិកាសកម្មជនអ្នកធ្លាប់គ្រប់គ្រងគណៈបកនេះដែលបានស្ម័គ្រចិត្តប្រកបដោយមនសិការដ៏ថ្លៃថ្លាមកចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាដើម្បីធានាបាននូវឯកភាពនិងសាមគ្គីភាពក្នុងគោលដៅបម្រើប្រជាពលរដ្ឋឲ្យបានល្អនៅឯមូលដ្ឋានទន្ទឹមនេះខ្ញុំនៅតែបន្តអំពាវនាវចំពោះបងប្អូនដែលជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់សមាជិកក្រុមប្រឹក្សាខេត្តស្រុកខណ្ឌនៅទូទាំងប្រទេសបងប្អូននៅមានពេលវេលានៅឡើយបន្ទាប់ពីការដែលគណៈបកសង្គ្រោះជាតិត្រូវរំលាយរយៈពីពេល2អាទិត្យយ៉ាងយូរនឹងត្រូវរៀបចំបែងចែកអាសនៈនោះឲ្យរួចរាល់ដូច្នេះបងប្អូននៅមានលទ្ធភាពមួយអាទិត្យឬក៏ច្រើនជាងមួយអាទិត្យបន្តិចនៅមុនពេលដែលគណៈបកនយោបាយនានានឹងដាក់បញ្ជីឈ្មោះទៅកាន់គណៈកម្មការជាតិរៀបចំការបោះឆ្នោតដើម្បីជំនួសតំណែងបងប្អូនដែលត្រូវបាត់បង់ប្រសិន
បើបងប្អូនបន្តដើម្បីចង់ចូលរួមចំណែកណាមួយក្នុងការបន្តបេសកកម្មជាមេឃុំចៅសង្កាត់ជាជំទប់និងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ឬសមាជិកក្រុមប្រឹក្សាស្រុកខេត្តរាជធានីយើងនៅបន្តទទួលស្វាគមន៍ជាពួកបងប្អូនហើយខ្ញុំក៏សូមក្នុងនាមជាប្រធានគណៈបកប្រជាជនកម្ពុជាសូមឲ្យប្រធានគណៈបកគណៈកម្មាធិការបកនៅតាមខេត្តរាជធានីនៅតាមស្រុកខណ្ឌក៏ដូចជានៅតាមឃុំសង្កាត់បេតាយោគយល់និងរៀបចំឲ្យបងប្អូនដែលបានចាក់ចេញរួចមកហើយនិងបន្តការចាក់ចេញជាបន្តទៀតដាក់រៀបចំឲ្យបងប្អូនបានទៅធ្វើជាចៅសង្កាត់ជាមេឃុំជាជំទប់ជាសមាជិកក្រុមប្រឹក្សានៅទីកន្លែងដដែលនេះជាការផ្តល់ឱកាសសម្រាប់បងប្អូនទាំងនោះដើម្បីទទួលបាននៅការបម្រើប្រជាជនជាបន្តទៀតក្រោមឆ័ត្ររបស់គណបកប្រជាជនកម្ពុជាប៉ុន្តែបងប្អូនមិនត្រូវមើលឃើញថាអ្វីដែលជាការសំណូមពររបស់ខ្ញុំជាការទិញដូរនោះទេយើងគ្មានប្រកាសដើម្បីធ្វើការទិញដូរណាមួយទេយើងគ្រាន់តែចង់ផ្តល់ឱកាសឲ្យបងប្អូនដើម្បីមានពេលវេលាមកធ្វើកិច្ចការដើម្បីបម្រើប្រជាជនតែប៉ុណ្ណោះឱកាសនេះកម្រណាស់កាលពីប្រហែលថ្ងៃមុននៅថ្ងៃទី3ដែលខ្ញុំបានចាប់នៅក្នុងពេលវេលានៃការបុណ្យអុំទូកអអំបុកសម្បត្តិបដាយប្រទីបសព្វប្រខែពេលនោះខ្ញុំក៏និយាយនៅទីនេះប៉ុន្តែពួកគេអះអាងថាគឺនឹងមិនមានការរំលាយគណៈបកសង្គ្រោះជាតិទេឥឡូវនេះតើពួកអ្នកដែលបានអះអាងនោះត្រូវឬខុសឥឡូវការទន្ទឹងរង់ចាំហើយពេលវេលាវាក៏បានមកដល់សាលដីកាតុលាការកំពូលបិទផ្លូវតវ៉ាគ្មានឈ្មោះគណៈបកសង្គ្រោះជាតិនៅកម្ពុជាទៀតទេប៉ុន្តែការអភិវឌ្ឍន៍របស់ខ្ញុំនេះធ្វើឡើងក្នុងន័យផ្ដល់ឱកាសក្នុងន័យទទួលជនរួមជាតិដែលឋិតនៅជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ឬក៏ថ្នាក់ដឹកនាំផ្នែកក្រមដែលទទួលការបោះឆ្នោតនោះគឺនៅឱកាសសម្រាប់បងប្អូនដើម្បីបន្តការងារជាមួយនឹងគណៈបព្វជិជននៅតាមដំណាក់ថ្នាក់ដែលបងប្អូនចង់បន្តបងប្អូនមិនត្រូវយល់ថានេះជាសម្រែកនៃការអំពាវនាវដើម្បីទិញដូរឧត្តមគតិនោះទេបងប្អូនមិនអាចសងគ្រោះបាក់ខ្លួនឯងបានផងតើបងប្អូនត្រូវសងគ្រោះបាក់ឬក៏ត្រូវសងគ្រោះខ្លួនឯងដើម្បីខ្លួនឯងមានលទ្ធភាពដើម្បីនឹងចូលរួមបម្រើប្រជាពលរដ្ឋទៅតាមអ្វីដែលបងប្អូនបានប៉ងប្រាថ្នាជាយូរមកហើយខ្ញុំគិតថាហើយម្យ៉ាងទៀតខ្ញុំ
ខ្ញុំបានដឹងថាមានសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មួយចំនួនកំពុងត្រូវលាក់ខ្លួននៅកន្លែងនេះឬនៅកន្លែងនោះសូមបងប្អូនកុំព្រួយបារម្ភចេញមុខមកហើយម្យ៉ាងទៀតក៏សូមប្រាំផ្ញើថាសូមដោះស្រាយបញ្ហាឲ្យបានដាច់ស្រេចតាក់ទិនជាមួយនឹងត្រាសម្រាប់ការងាររបស់មេឃុំចៅសង្កាត់ដែលមិនបានមកចូលរួមរស់ហើយមិនបានវិលត្រឡប់មករួមរស់ជាមួយគណៈបព្វជិជនហើយមិនបានវិលត្រឡប់ទៅកាន់ការងារនៅឃុំសង្កាត់នោះវិញសូមប្រគល់ត្រាហើយសូមដោះស្រាយបញ្ហាឲ្យដាច់ស្រេចនៅការទូទាត់ទៅលើបញ្ហាទ្រព្យសម្បត្តិឬបញ្ហាប្រកាសទាំងឡាយដែលនៅជាប់ពាក់ជាមួយនឹងកិច្ចការដែលនៅនឹងមូលដ្ឋានព្រោះថាបើសិនជាមិនដោះស្រាយបញ្ហាទាំងនេះទេបងប្អូននឹងអាចបង្កើតបានទៅជាទុះព្រមតន់ដាច់ដោយឡែកមួយផ្សេងទៀតជាមួយនឹងការខ្វះការទទួលខុសត្រូវឬរហូតទៅដល់ការគេថាការឆោបោកឬក៏ការយកទៅនៅរបស់ដែលជារបស់ទ្រព្យសម្បត្តិរបស់រដ្ឋនៅឯមូលដ្ឋានចំណុចនេះគឺជាចំណុចដែលខ្ញុំសូមបញ្ជាក់សារជាថ្មីម្ដងទៀតថាយើងមិនព្យាបាទអ្នកណាទេក៏ប៉ុន្តែកំហុសទាំងអស់នេះជាកំហុសរបស់មេដឹកនាំកំហុសមេដឹកនាំនេះมันក្រន់តែនាំទៅដល់ការត្រូវប្រន់ទឿទុះរបស់មេដឹកនាំទីក៏ប៉ុន្តែវានាំទៅដល់នៅសោកនាដកម្មមួយគឺការរលាយបកនយោបាយមួយហើយការរលាយបកនយោបាយនេះក៏បាននាំមកនៅគ្រោះថ្នាក់និងការបាត់បង់នៅការងាររបស់បងប្អូននៅខាងក្រៅខ្ញុំចង់ផ្ដល់ឱកាសឲ្យបងប្អូនទាំងឡាយមានឱកាសបន្តការងារទៅខ្ញុំធ្វើយ៉ាងដូចនេះបើទោះបីជាបងប្អូនថាមិនលក់ឧត្តមគតិខ្ញុំក៏មិនត្រូវការទិញឧត្តមគតិនោះដែរក៏សូមបញ្ជាក់បើមិនមកទេក៏ខ្ញុំគណៈបកប្រជាជនមិនស្លាប់ទេអ្នកគិតឲ្យបានច្បាស់ពេលវេលានៅក្នុងរង្វង់មួយអាទិត្យឬលើសមួយអាទិត្យបន្តិចតែប៉ុណ្ណោះថ្ងៃនេះបងប្អូនច្បាស់ហើយបងប្អូនគ្មានកន្លែងគ្មានដបោជ្រោកទៀតទេហើយសូមគុំព្យាយាមបង្កើតនៅទុះព្រមតន់បន្ថែមទៀតតាមរយៈសកម្មភាពផ្សេងៗដែលខុសនឹងច្បាប់ខុសនឹងច្បាប់សង្ឃឹមថាប្រជាពលរដ្ឋរបស់យើងដែលរយៈពេលកន្លងទៅគឺមានភាពស្ងប់ស្ងាត់និងបន្តស្ងប់ស្ងាត់តទៅទៀតដើម្បីជីវភាពរបស់យើងដើម្បីឆ្នាំបាយរបស់យើងដើម្បីការបកបកើតផលនិងកិច្ចការរបស់យើងសម្រាប់ដំណើរការប្រជាធិបតេយ្យយើងនៅតែប្រោសប្រាច់ដើម្បីនឹងធានាថាលទ្ធិប្រជាធិបតេយ្យសេរីពហុបកនឹងបន្តវត្តមាននៅកម្ពុជានោះគឺការបោះឆ្នោតជាបន្តជ្រើសរើសសមាជិកព្រឹទ្ធសភានិងការបោះឆ្នោតថ
្នាក់ជាតិជ្រើសរើសសមាជិករដ្ឋសភានៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះហើយយើងក៏សូមជម្រាបទៅមិត្តភ័ក្តិអន្តរជាតិទាំងឡាយថាយើងកំពុងតែអនុវត្តនៅច្បាប់ប្រទេសរបស់យើងបើទោះបីមានអ្វីកើតឡើងក៏ដោយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអ្នកមួយចំនួនគឺមិនបន្តប្រព្រឹត្តនៅអំពើអតីតកាលដែលធ្លាប់ទទួលតែធ្លាប់គ្រប់គ្រងលន់នល់ឲ្យទម្លាក់សម្ដេចព្រះនរោត្តមសីហនុហើយធ្វើឲ្យប្រទេសកម្ពុជាខ្ទេចខ្ទប់បន្តទៅពួកអស់លោកអ្នកមួយចំនួនបានគ្រប់គ្រងខ្មែរក្រហមនៅឯអង្គការសហប្រជាជាតិបំផ្លិចបំផ្លាញយើងខ្ញុំសង្ឃឹមថាអស់លោកអ្នកគឺនឹងមិនបន្តប្រព្រឹត្តរឿងច្រំដែលដែលធ្លាប់បានកើតនៅក្នុងអតីតកាលនោះទីប្រជាជនកម្ពុជាចេះដឹងនិងឆ្លាតវៃគ្រប់គ្រាន់ដើម្បីសម្រេចកិច្ចការរបស់ខ្លួនដើម្បីធានាថាប្រទេសនេះមានឯករាជ្យមានអធិបតេយ្យភាពមាននិងបូរណភាពទឹកដីមានសន្តិសុខមានសន្តិភាពសន្តិសុខស្ថិរភាពនយោបាយនិងសន្តិភាពសង្គមមានការអភិវឌ្ឍប្រកបដោយការទទួលខុសត្រូវយើងសង្ឃឹមថាប្រជាជនជាទីគោរពស្រឡាញ់របស់យើងដែលបានប្រឹងប្រែងរួមជាមួយនឹងគណៈបកប្រជាជនក្នុងរយៈពេលជិត40ឆ្នាំមកនេះនឹងទទួលបានផលប្រយោជន៍ពីការបន្តរក្សាសន្តិភាពនិងស្ថិរភាពនយោបាយតទៅមុខទៀតជាថ្មីបងទៀតខ្ញុំសូមយកឱកាសនេះអំពាវនាវចំពោះប្រជាពលរដ្ឋរបស់យើងបន្តការងាររៀងរៀងខ្លួននិងបន្តភាពស្ងប់ស្ងាត់មិនត្រូវធ្វើសកម្មភាពអ្វីដែលនាំទៅដល់ការខុសឆ្គងអំពាវនាវចំពោះថ្នាក់ដឹកនាំសមាជិកសមាជិកានៃគណៈបកសង្គ្រោះជាតិដែលមិនត្រូវបានកាត់សិទ្ធិនយោបាយធ្វើសកម្មភាពនយោបាយជាបន្តមករួមចំណែកជាមួយនឹងគណៈបកប្រជាជនឬក៏ត្រូវបន្តទៅចូលរួមជាមួយបកនយោបាយផ្សេងឬក៏បង្កើតគណៈបកនយោបាយថ្មីតាមតែចិត្តបងប្អូនចង់នេះជាលំហនៃសេរីភាពនេះជាលំហនៃសិទ្ធិបច្ចេកមតិនេះជាលំហនៃដំណើរការប្រជាធិបតេយ្យនៅកម្ពុជាមិនត្រូវបានរឹតត្បិតនោះទេការរឹតត្បិតនឹងដំណើរការតុលាការគឺធ្វើតែចំពោះសកម្មភាពខុសច្បាប់ដែលមានចរិតជាការក្បត់ជាតិតែប៉ុណ្ណោះសូមអរគុណអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់ពីសំណាក់បណ្ឌិតជគុណប្រសងគ្រប់ព្រះអង្គក៏ដោយពីសំណាក់បងប្អូនជួនរួមជាតិសូមអរគុណ